មចាន់បូលីនផ្ទះមកក្រោមក្រុមកីឡាបាល់ទាត់ជម្រើសជាតិកម្ពុជានិងក្រុមបាល់ទាត់ជម្រើសជាតិម៉ុងហ្គោលីបានយកឈ្នះគ្នាទៅវិញទៅមកក្នុងជំនួបមិត្តភាពអន្តរជាតិចំនួន2លើកក្រុមទាំងពីរជួបគ្នាចំនួន2ដងដោយលើកទី1កាលពីថ្ងៃទី7ខែមិថុនាឆ្នាំ2024នៅរាជធានីភ្នំពេញទឹកដីកម្ពុជាក្រុមរហស្សនាមគោព្រៃបានយកឈ្នះម៉ុងហ្គោលី 2-0 ដោយពេលនោះគ្រាប់បាល់រកបានដោយកីឡាករយូដៃអូកាវ៉ា1គ្រាប់និងសាទី1គ្រាប់គ្រប់គ្រាន់ឲ្យកម្ពុជាយកឈ្នះ 2-0 ដែលជាការឈ្នះត្រឡប់មកវិញក្រោយខកខានមួយរយៈខ្លីយ៉ាងណាមិញពេលត្រឡប់ទៅទឹកដីម៉ុងហ្គោលីវិញម្ចាស់ផ្ទះម៉ុងហ្គោលីបានវាយបកយកឈ្នះកម្ពុជា 2-1 ក្នុងការប្រកួតមិត្តភាពអន្តរជាតិជើងទី2នៅរដ្ឋធានីអ៊ូឡង់បាទ័រនៅថ្ងៃទី11ខែមិថុនាសាទីជាអ្នករកគ្រាប់បាល់នាំមុខឲ្យកម្ពុជាមុនពេល James Ozan និង Gatuya សម្រាប់គ្រាប់បាល់តាមស្មើនិងជ័យជំនះជាបន្តបន្ទាប់កាលពីជើងទី1នៅថ្ងៃទី7ខែមិថុនានៅពហុកីឡាដ្ឋានជាតិអូឡាំពិកក្រុមគោព្រៃកម្ពុជាបានយកឈ្នះម៉ុងហ្គោលី 2-0 ដែលបានធ្វើដោយ Yudai Ogawa និងសាទីមិត្តភាពអន្តរជាតិទាំងពីរប្រកួតនេះធ្វើឡើងដើម្បីកម្ដៅសាច់ដុំដើម្បីក្រុមត្រៀមប្រកួតជម្រុះ AFC Asian Cup ឆ្នាំ2027តាមរយៈលទ្ធផលប្រកួតនេះមានន័យថាកម្ពុជាឈ្នះ1ចាញ់1និងស្មើ1ជាមួយម៉ុងហ្គោលីជំនួបដំបូងរវាងក្រុមទាំងពីរធ្វើឡើងនៅពហុកីឡាដ្ឋានជាតិអូឡាំពិកឆ្នាំ2019ក្នុងលទ្ធផល 1-1